การอนุญาตอ้อยอมริกอาจสมมกุลเวียดนามเตยจิงจำจิตทำไมปีนี้ตะบานกระซุ่งจุดตะทอเวียดนามประกุลอัญญาบันแต่ออยตีพเนียสมมกุลระบบอเมริกจำนวนปีในขนมปังเวียดนามเจียสระบายจับบอลนี้เมียนตีพเนียสมมกุลบอร์เตจำนวนสามสับประมุ่ยในกำปองประจำการในขนมตึกในเวียดนามรวมเมียนบารังอิตาลีหรือมุ่ยก่อตีพเนียสมมกุลระบบอเมริกตะบานเกี่ยอนุญาตอ้อยโยกุลขมิ้นได้เมียนอายุจับปีปรามช้ำหลังเต นั่งได้กลุ่มขมิ้นนุ่มเมียนดมเราการจ้ำใบปีเสะลูกตากินไก่สถาปนักองค์การช่วยขมิ้นกบเรียนในเวียดนามบานมาเจียท้าเวียปัจจิตรำเต้าได้เกี่ยวกู้แต่ช่วยใส่สรองขมิ้นกบเรียนได้กำปองช่วยการลงบากครั้งหรือมุ่ยก่อกลุ่มกบเรียนหน้าได้ปิดบ้านหนึ่งโรครัวซาดำใบยลพร้อมต่อตัวโยก กูจำเรียบจุนทามุ่นหนึ่งฉบับห้ามสมมกลเวียดนามปีครัวซาอเมริกันโจจิตโทรเมียนครองชนำปีปอนปรำใบก้นสมองเพียรชนะเมียนอายุกลางปีชนำให้เนี่ยได้เมียนอายุเลิกปีปรำชนะเมียนประมาณแต่ปรำเพียรอยปนนกกาได้ตรงหันน้อยหนึ่งวอชิงตันบานอนุมัติห้ามมันเอาเมียนกาสมมกลเวียดนามปีครัวซาอเมริกันลุกมองปีอเมริกบารมปีปอนเมียนได้ท่าเมียนก้นสมมเวียดนามมวยจำล้วนเต้าครัวซายกตะลุ่มหรือมวยก็บ่งบ่บ่งเจ้า ตั้งปีเป็นลูกมกอารัตอำนาจเวียดนามกับบานฟูกาไกปลายฉบับเจ้าตรงหนึ่งปัญหาที่ลำบากกาเปียกโกนสมมติบอกลวนอเมริกบานซาโต้ชมพูกาคัดข้อมปรังไพรบอกรัฐบาลกรุงฮานอยหรือประปอนกาเปียกโกนเมย์ออยซอมสลอปแต่หนึ่งฉบับอันตรายเจียดเอาไว้จากการกระสมกวลกาในยันออยกรัวซาอเมริกอาจสมมติโกนเวียดนามเตยจิ้งจิ้มเจียดทำไมเป็นลิบานฟูหลังจอมเปิลได้ตุ่มเนี่ยตุ่มน้องในอยู่ใบหนึ่งบรรยากาศเราเวียงอาจเด็ดกู้สตรอแต่งปีกงปงจมรายเตมุกเนียระยะเปิลประม
ដែលបានបង្ហាញពីការប្តេជ្ញាចិត្តរបស់លោកហ៊ុនសែនក្នុងការបង្កើតសន្តិសុខនិងគមនាគមន៍គឺជាចំណងជើងធំធំពីជួរនៅលើទំព័រមុខរបស់កាសែតកម្ពុជាថ្មីចុះផ្សាយនៅថ្ងៃពុធនេះដោយមានឡើងរូបភាពលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងគណៈប្រតិភូដ៏ធំមួយប្លង់ កម្ពុជាថ្មីបានលើកយកប្រសាសន៍របស់លោកកៅកំហួនរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីដែលបានថ្លែងបន្ទាប់ពីប្រតិភូកម្ពុជាវិលត្រឡប់មកពីចូលរួមពីព័រអាស៊ានចិនលើកទី11នៅទីក្រុងណានីងប្រទេសចិនថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្នើឲ្យចិនគ្រប់គ្រងផ្ដល់អនុទានសម្រាប់ការកសាងឃ្លាំងស្រូវនៅក្នុងប្រទេសកម្ពុជានិងស្នើឲ្យភាគីចិនបង្កើនការនាំចូលកសិផលពីប្រទេសកម្ពុជាដូចជាអង្គ សន្តិសៀងពោតកៅស៊ូឡាដោយមិនកំណត់កូតានិងមិនចាំបាច់បង់ពន្ធគយជាមួយនឹងចម្លើយវិជ្ជមានពីឧបនាយករដ្ឋមន្ត្រីទីមួយចិនកាសែតបន្តប្រសាសន៍លោកកៅកំហួនថាពាណិជ្ជកម្មខេត្តខ្វាងស៊ីជាមួយកម្ពុជាពីមុនមានត្រឹម20លានដុល្លារក្នុងមួយឆ្នាំតែឥឡូវកើនហកសិបភាគរយក៏ប៉ុន្តែលោកហ៊ុនសែនស្នើឲ្យមានការកើនឡើងដល់200លានដុល្លារនៅឆ្នាំ2017 ក្រៅពីនេះលោកកៅកំហួនប្រាប់កាសែតពីចំណុចសំខាន់ៗនៃពិព័រណ៍អាស៊ានចិនលើកទី11ដែលភាគច្រើនផ្ដោតទៅលើការវិនិយោគនិងពាណិជ្ជកម្មរវាងបណ្ដាប្រទេសអាស៊ាននិងចិន ងាកទៅមើលកាសែតភ្នំពេញពោះថ្ងៃនេះវិញក៏មានប្រធានរឿងជាច្រើនដែរដែលកាសែតចុះផ្សាយនៅលើទំព័រមុខក្នុងនោះសំណងនាគាដែលមានរូបភាពការដ្ឋានដ៏ធំត្រូវភ្នំពេញពោះដាក់ចំណងជើងថានាគាក្រុងសង់នាគា3នៅលើដីពុទ្ធសាសនបណ្ឌិតតាមរយៈចំណងជើងនេះកាសែតសរសេរថានាគាខប់ដែលជាក្រុមហ៊ុនមេរបស់ កាស៊ីណូនាហ្កាវើលតែមួយគត់នៅទីក្រុងភ្នំពេញអះអាងថាខ្លួនកំពុងតែសម្លឹងដីពុទ្ធសាសនបណ្ឌិតសម្រាប់អភិវឌ្ឍសណ្ឋាគារថ្មីមួយខណៈក្រុមហ៊ុនក៏នឹងចាប់ផ្ដើមដំណើរការសេវាកម្មក្រុមហ៊ុនអាកាសចរថ្មីមួយផងដែរភ្នំពេញពោះបានលើកយកសម្ដីរបស់លោកហ្វីលីបលី ប្រធានផ្នែកហិរញ្ញវត្ថុរបស់ក្រុមហ៊ុននាគាខប់ដែលបានប្រាប់វិនិយោគិននិងជាអ្នកវិភាក្នុងអំឡុងសន្និសីទវីដេអូកាលពីថ្ងៃទី7ខែសីហាថាក្រុមហ៊ុននេះមានផែនការសាងសង់នាគា3ដែលមានសន្តិការមិនមានប្រតិបត្តិការលេងល្បែងហើយបើទទួលបានការយល់ព្រមនឹងធ្វើនៅលើទីតាំងពុទ្ធសាសនបណ្ឌិតលោកលីប្រាប់កាសែតថាយើងកំពុងពិភាក្សាជាមួយអាជ្ញាធរដើម្បីអភិវឌ្ឍទីតាំងនោះដោយបញ្ចូលនៅលើរូបភាពលោកថា នោះគឺជារចនាសម្ព័ន្ធពីរ៉ាមីតហើយនៅខាងឆ្វេងវាជារចនាសម្ព័ន្ធសនិងជាការិយាល័យថ្មីរបស់វិទ្យាស្ថានពុទ្ធសាសនបណ្ឌិត
ភ្នំពេញពោះបន្ថែមថាការចរចារបស់នាការខបជាមួយរដ្ឋាភិបាលស្ដីពីដីវិទ្យាស្ថានពុទ្ធសាសនបណ្ឌិតនេះធ្វើឡើងខណៈក្រុមហ៊ុននេះជិតបញ្ចប់គម្រោងនាការវកតាមបណ្ដោយមហាវិថីព្រះសីហនុនិងគម្រោងសាងសង់នាការពីរដែលមានតម្លៃ370ដុល្លារគ្រោងនៅបញ្ចប់នៅដើមឆ្នាំ2017ការពង្រីករបស់ក្រុមហ៊ុននាការខប បានបង្កឲ្យមានពាក្យចចាមរាមជាយូរមកហើយថាដីពុទ្ធសាសនបណ្ឌិតត្រូវបានគេលក់បន្តិចម្ដងបន្តិចម្ដងដើម្បីឲ្យត្រូវនឹងសំណើរបស់ប្រតិបត្តិករកាស៊ីណូនាការនេះនេះបើតាមភ្នំពេញប៉ុស្តិ៍ក៏ប៉ុន្តែមន្ត្រីទទួលខុសត្រូវការងារពុទ្ធសាសនបណ្ឌិតក៏ដូចជាមន្ត្រីជាន់ខ្ពស់ក្រមរក្សាវិនិយោគកម្ពុជាអ្នកនាំពាក្យក្រសួងសាសនាសុទ្ធតែនិយាយថាមិនបានដឹងពីផែនការរបស់នាការនិងមិនធ្វើអត្ថាធិប្បាយកាសែតក៏បានស
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់លោកសុខេងក្នុងការប្រឡងជ្រើសរើសមន្ត្រីរាជការធ្វើឲ្យបាត់បង់តម្លៃ៣គឺតម្លៃព្រះពុទ្ធសាសនាតម្លៃជាតិខ្មែរនិងតម្លៃអ្នកដឹកនាំខ្មែរនៅលើភ្នំពេញប៉ុស្តិ៍ថ្ងៃនេះដែរកាសែតបានលើកយករឿងសំខាន់មួយទៀតមកនិយាយដោយដាក់ចំណោទជើងថាលោកសុខេងជំរុញឲ្យការប្រឡងជ្រើសរើសមន្ត្រីរាជការធ្វើឲ្យដូចប្រឡងបាក់ឌុប កាលពីព្រឹកម្សិលមិញលោកសខេងនៅជាប្រមុខរដ្ឋាភិបាលស្រីទីត្រូវកាសែតដកស្រង់ប្រសាសន៍សំខាន់សំខាន់មកចុះផ្សាយនៅពេលដែលលោកចែកសញ្ញាបត្រដល់និស្សិតសាកលវិទ្យាល័យធនធានមនុស្សលោកសខេងឲ្យដឹងថាការប្រឡងបាក់ឌុបកន្លងទៅពិតជាបានឆ្លុះបញ្ចាំងពីកំណែទម្រង់នៃប្រព័ន្ធអប់រំទោះបីជាការរឹតបន្តឹងនៅពេលប្រឡងរងនៅការរិះគន់ក្តី កាសែតបន្តផ្សាយប្រសាសន៍លោកសខេងថាបើសិនជាយើងមិនចាប់ផ្ដើមយើងក៏មិនរកឃើញនៅបទពិសោធន៍និងកំណែទម្រង់បែបណាមួយដែរអីចឹងហើយនេះគឺជាការចាប់ផ្ដើមមួយដ៏ល្អជាមួយគ្នានេះលោកក៏បានចាត់ទុកលទ្ធផលនៃការប្រឡងបាក់ឌុបជាគំរូមួយដែលស្ថាប័នរដ្ឋទាំងអស់គួរអនុវត្តតាមដើម្បីទទួលបានមនុស្សមានសមត្ថភាពពេញលេញចូលបម្រើការងារកាត់បន្ថយអំពើពុករលួយក្នុងការជ្រើសរើសដោយបព្វនិយមឬគ្រួសារនិយមជាដើម លោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិត្រូវកាសែតស្រង់ប្រសាសន៍ដែលថាវាសឹងតែយឺតពេលក្នុងការធ្វើកំណែទម្រង់រយៈពេល20ឆ្នាំកន្លងមកហើយក៏ប៉ុន្តែលោកថាមិនអីទេបានភ្ញាក់រលឹកគឺជាការល្អ ចំពោះកោះសន្តិភាពវិញកាសែតមិនបានចាប់អារម្មណ៍ប្រធានបទដូចនេះទេក៏ប៉ុន្តែមានប្រធានរឿងជាច្រើនដែលត្រូវចុះផ្សាយដូចជាប្រាក់ខែកម្មករដែលបានកំណត់យកថ្ងៃទី17កញ្ញាវេលាម៉ោង12ថ្ងៃត្រង់ទាមទារប្រាក់ខែគោលជិត130ដុល្លារក្រៅពីនេះកាសែតក៏បាននិយាយពីសមត្ថកិច្ចថៃចាប់បញ្ជូនពលករខ្មែរដាក់ឡានត្រង់មកវិញដល់ច្រើនសន្ធឹកសន្ធាប់នៅជិតបនភ្ជុំបិណ្ឌនិងការវិលត្រឡប់របស់ស្ត្រីខ្មែរ6នាក់ដែលចាញ់ប
ក្រុមកម្មករសម្រាប់ស្ត្រីម្ចាស់ចំការស្វាយចន្ទីនៅឯខេត្តកំពង់ចាមក៏ត្រូវបានចុះផ្សាយជាព័ត៌មានសំខាន់ផងដែរនៅទំព័រមុខរបស់កាសែតរស្មីកម្ពុជា